តែយើងនៅតែដាក់នាឡិការ៉ូដើម្បីភ្ញាក់ពីគេងបាទនោះគឺជាក្តីសង្ឃឹមបាទ but still we set the alarms to wake up that is hope បាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាជារៀងរហូតមកបាទអូខេពីក្លឹបភាសាថ្ងៃនេះបាទនៅលើប្រធានបទនៃការរៀនបកប្រែប្រយោគបកប្រែពាក្យឃ្លាភាសាអង់គ្លេសយើងទៅសិក្សានៅរឿងមួយដែលសំខាន់បំផុតសម្រាប់ជីវិតរបស់យើងរៀនទាំងអង់គ្លេសហើយក៏យើងចេះទាំងរឿងសម្រាប់ជីវិតទាំងផងបាទរឿងខ្លីៗ6រឿងដែលមានន័យយ៉ាងជ្រាលជ្រៅភាសាអង់គ្លេសថា six little stories with lots of meanings បាទ lots of meanings មានន័យថាមានន័យច្រើនមានន័យសំខាន់មែនទែនសម្រាប់ជីវិតរបស់យើង6រឿងក៏ប៉ុន្តែមេរៀនតែមួយមេរៀនទេព្រោះរឿងនោះវាខ្លីមែនទែនដូចជានាំបងប្អូនទាំងអស់គ្នាទៅរៀនអានអត្ថបទអញ្ចឹងក៏ប៉ុន្តែយើងរៀនអានអត្ថបទខ្លីៗហើយមានការប្រែអញ្ចឹងទៅបាទអូខេអញ្ចឹង6រឿងហ្នឹងខ្ញុំសង្ឃឹមថាក្រោយបងប្អូនបានសិក្សាភាសាអង់គ្លេសជាមួយនឹងរឿងទាំង6នេះហើយនឹងធ្វើយ៉ាងម៉េចឲ្យជីវិតរបស់យើងរីចម្រើនទៅតាមសាច់រឿងនីមួយៗបាទអូខេចូលទៅតែម្ដងបាទពេលមួយអ្នកភូមិទាំងអស់បានសម្រេចចិត្តបួងសួងសុំទឹកភ្លៀងភាសាអង់គ្លេសថា once all villagers decided to pray for rain បាទអញ្ចឹង once មានន័យថាពេលមួយតើតើរឿងអតីតកាលអញ្ចឹងទៅហើយបួងសួងសុំគឺ pray for មានរឿងអ្នកស្រុកអ្នកភូមិពេលដែលខ្វះខាតទឹកភ្លៀងក៏គាត់ទៅបួងសួងសុំអញ្ចឹងក៏ប៉ុន្តែយើងទៅមើលសាច់រឿងពេលវាបញ្ចប់យ៉ាងម៉េចបាទនៅថ្ងៃបួងសួងមនុស្សទាំងអស់ដែលមកជួបជុំគ្នា on the day of prayer all the people gathered ន័យថាថ្ងៃបួងសួងគឺ day of prayer បាទថ្ងៃដែលគេបួងសួងហ្នឹងហើយមកជួបជុំគ្នាគឺ gathered ដែលមកជួបជុំគ្នាប្រជុំគ្នាអ្នកស្រុកសន្មតទៅយកថ្ងៃមួយទៅជួបជុំគ្នាដើម្បីបួងសួងក៏ប៉ុន្តែចាំមើលដល់ពេលគាត់ជួបជុំតើមានអ្វីកើតឡើងបាទមានតែក្មេងម្នាក់គត់ដែលមានឆាត់មកជាមួយនោះគឺជាជំនឿចិត្តមនុស្សទាំងអស់គ្នាទៅបួងសួងសុំទឹកភ្លៀងក៏ប៉ុន្តែអត់មានជំនឿចិត្តលើការបួងសួងរបស់ខ្លួនមានតែក្មេងប្រុសម្នាក់គត់ដែលគាត់មកបាទ but only one boy came with an umbrella that is faith បាទអូខេជាងពាក្យយើងរៀនគឺក្មេងម្នាក់គឺក្មេងប្រុសម្នាក់ only ក្មេងម្នាក់គត់ only one boy បាទឆាត់ភាសាអង់គ្លេសថា umbrella បាទ umbrella ហើយពាក្យជំនឿចិត្តគឺ faith បាទជឿជាក់លើការបួងសួងរបស់ខ្លួនឯងជួនកាលមនុស្សនៅក្នុងពិភពលោកនេះភាគច្រើននាំគ្នាធ្វើតាមគ្នាអត់មានជំនឿជឿជាក់ទៅលើអ្វីដែលខ្លួនឯងកំពុងធ្វើក៏ប៉ុន្តែក្មេងប្រុសនេះជាមនុស្សដែលអស្ចារ្យជាងគេបាទន័យថាគាត់ធ្វើអ្វីគឺគាត់មានជំនឿចិត្តលើខ្លួនឯងគាត់ជឿជាក់លើអ្វីដែលគាត់កំពុងតែធ្វើអញ្ចឹងគាត់ទៅជាមួយឆាត់ទៅបួងសួងសុំទៅភ្លៀងកាន់ឆាត់ដើម្បីបាំងភ្លៀងបាទអូខេ faith ជំនឿចិត្តបាទនឹងគឺជាខ្លឹមសារនៃរឿងទី1ចូលទៅរឿងទី2នៅពេលដែលមានអ្នកបោះនៅពេលដែលអ្នកបោះទារកទៅលើពួកគេសើចបាទ when you throw babies in the air they laughed បាទ they laugh បាទthrow in the air តែបោះទៅលើធម្មតាយើងលេងមើលក្មេងយើងលើកបោះអញ្ចឹងក្មេងពេលយើងលើកបោះទៅវាសប្បាយចិត្ត laugh វាសើចវាអត់យំអត់ភ័យអីទេ laugh អញ្ចឹងកាលណាយើងបោះក្មេងចុះឡើងលេងក្មេងសប្បាយចិត្តក្មេងសើចក៏ប៉ុន្តែសួរតើហេតុអីបានក្មេងសើចយើងដឹងទេមានការពិតរបស់វានៅទីនេះបាទដោយសារតែពួកគេដឹងថាអ្នកនឹងចាប់ពួកគេនោះគឺជាទំនុកចិត្តបាទទំនុកចិត្តអូខេដោយសារតែភាសាអង់គ្លេសថា because they know you will catch them that is trust បាទ because ប្រែថាដោយសារតែបាទដោយសារតែឬក៏ព្រោះតែចាប់ catch মানেចាប់យកជាប់មកវិញអញ្ចឹងក្មេងពេលដែលគេបោះវាឡើងលើវាជឿជាក់វា trust វាទុកចិត្តមានទំនុកចិត្តវាទុកចិត្តថាតើធ្លាក់មកវិញមនុស្សចាស់ដែលបោះវាឪពុកឬម្ដាយឬក៏នរណាដែលបោះវាលេងនឹងចាប់វាវិញអញ្ចឹង
អ្វីក៏ដោយដែលយើងធ្វើគឺត្រូវតែមានការទុកចិត្តបាទទោះបីជាលក្ខណៈថាមើលទៅដូចជាបថុយបឋានក៏ដោយក៏ប៉ុន្តែត្រូវទុកចិត្តខ្លួនឯងនៅលើអ្វីដែលយើងធ្វើបាទនេះគឺជាមេរៀនបាទអូខេ trust ពាក្យទី2រឿងទី2គឺ trust ទំនុកចិត្តឬក៏ការទុកចិត្តបាទអូខេទី3រាល់យប់យើងចូលគេងដោយមិនធានាថានៅមានជីវិតទេនៅព្រឹកបន្ទាប់ Every night we go to bed without any assurance of being alive the next morning បាទអូខេ go to bed គឺចូលគេងពាក្យហ្នឹងរៀនតាំងពីណាពីណីមកតាណាក៏ចេះដែរហើយធានាភាសាអង់គ្លេសថា assurance ការធានាដូចធានារ៉ាប់រងអញ្ចឹង assurance ហើយមួយទៀតមានជីវិតគឺ alive បើន័យថាមិនស្លាប់ទេនៅរស់នៅឡើយយើងចូលចិត្តនិយាយលេងថាខ្ញុំនៅរស់ទេអ្នកទាំងអស់គ្នាវិញឬគឺថាអ្នកដែលមើលនឹងយ៉ាងម៉េចតែអញ្ចឹងយើងអាចនិយាយថា I am still alive បាទ alive នេះប្រែថានៅរស់នៅមានជីវិតបាទអូខេនេះគឺជាមកអាណត្តិខាងដើមនៃសាច់រឿងហើយបន្តទៅទៀតតែយើងនៅតែដាក់នាឡិការ៉ូដើម្បីភ្ញាក់ពីគេងបាទនោះគឺជាក្តីសង្ឃឹមបាទ but still we set the alarms to wake up that is hope បាទជាការពិតបាទយើងដឹងហើយថាជីវិតពេលយើងចូលគេយើងមិនដឹងថាអាចក្រោកឬក៏មិនក្រោកទេនៅព្រឹកស្អែកព្រោះអត់មានការធានារ៉ាប់រងទេក៏ប៉ុន្តែយើងនៅតែ set alarms ដាក់នាឡិការ៉ូកំណត់នាឡិកាឲ្យរោនៅពេលព្រឹកហេតុអីដើម្បី wake up ដើម្បីក្រោកឡើងនៅពេលព្រឹកយកនាឡិការ៉ូម៉ោង4ឬម៉ោង5អញ្ចឹងដើម្បីក្រោកពីគេងនៅម៉ោងហ្នឹងភ្ញាក់ពីគេងហើយក្រោកនៅម៉ោងហ្នឹងនោះគឺជា hope គឺជាក្តីសង្ឃឹមបាទរស់ជាមនុស្សត្រូវតែមានសេចក្តីសង្ឃឹមទោះបីជារឿងជីវិតយើងដឹងគ្រប់គ្នាអញ្ចឹងក៏ដោយក៏ប៉ុន្តែក្តីសង្ឃឹមត្រូវតែមានចនិចមិនអាចបាត់បង់ក្តីសង្ឃឹមបានទេ hope សំខាន់បាទអូខេរឿងទី4យើងមានកម្រងរឿងធំសម្រាប់ថ្ងៃស្អែកបើទុកណាជាយើងមិនដឹងអនាគតសូម្បីតែបន្តិចក៏ដោយអានេះជាការរៀបចំគម្រោងសម្រាប់អនាគតរបស់ខ្លួនឯងបាទ We plan big things for tomorrow in spite of zero knowledge of the future បាទ zero knowledge of the future ថាគ្មានដឹងអីបន្តិចផងអនាគតគ្មានណាដឹងបន្តិចទេបាទអូខេពាក្យមានគម្រោងរឿងធំ plan big things មានន័យថារៀបគម្រោងសម្រាប់ការងារធំ in spite of ប្រែថាបើទុកណាជាប្រាប់ចំណៃនៃផ្ទុយមួយមក future អនាគតអត់មានណាគេដឹងទេហេតុអីបានយើងរៀបគម្រោងធំសម្រាប់អនាគតថ្ងៃស្អែកខានស្អែកឬក៏តែមួយឆ្នាំ2ឆ្នាំបន្ទាប់ទាំងដែលយើងអត់ដឹងថាខ្លួនឯងនៅមានជីវិតឬយ៉ាងណានៅថ្ងៃបន្ទាប់អូខេនោះគឺជាទំនុកចិត្តឬក៏ការជឿជាក់លើខ្លួនឯងបាទទំនុកចិត្តឡើយនេះគឺជឿជាក់លើខ្លួនឯងបាទ that is confidence បាទយើងឃើញប្រែមិនបាញ់មិញពាក្យ trust ខ្ញុំក៏ប្រែថាទំនុកចិត្តហើយ confidence ក៏ខ្ញុំក៏ប្រែថាទំនុកចិត្តហេតុអីទំនុកចិត្ត trust បើតែជឿជាក់លើអ្នកដទៃជឿជាក់លើអ្នកដទៃដូចក្មេងបោះទៅលើអញ្ចឹងគាត់ជឿជាក់ថាគាត់ធ្លាក់មកវិញគេនឹងចាប់គាត់ក៏ប៉ុន្តែ confidence កន្លែងនេះទំនុកចិត្តគឺជឿជាក់លើខ្លួនឯងគាត់មានភាពជឿជាក់លើខ្លួនឯងអញ្ចឹងបានយើងរៀបគម្រោងធំសម្រាប់អនាគតបានត្រូវតែមានការជឿជាក់ confidence ត្រូវតែជឿជាក់លើខ្លួនឯងបាទអូខេនេះគឺជាចំណុចដែលយើងរៀនសូត្រពីរឿងទី4នេះហើយចូលទៅរឿងទី5យើងឃើញពិភពលោកជាទុក្ខតែយើងនៅតែរៀបការនឹងមានកូនចៅធម្មតាមនុស្សដែលមានការសិក្សាខ្ពង់ខ្ពស់គាត់จะដឹងថាពិភពលោកនឹងមានសេចក្តីទុក្ខលំបាកច្រើនណាក៏ប៉ុន្តែនៅតែរៀបការនៅតែមានកូនមានចៅបន្តពូជពងវង្សតកូលមនុស្សយ៉ាងទៅ We see the world suffering but still we get married and have children បាទអូខេ suffering គឺទុក្ខលំបាកហើយ still នៅតែហេតុអីបានជាឃើញថាពិភពលោកមានទុក្ខលំបាកច្រើនហើយនៅតែរៀបការមានកូនមានចៅបន្តពូជពងវង្សតកូលមនុស្សអញ្ចឹងអូខេនោះគឺជាក្តីស្រឡាញ់បាទ That is love បាទសេចក្តីស្រឡាញ់ធ្វើឲ្យពិភពលោកនេះមានការវិវត្តតទៅឥតឈប់ឈរបាទអញ្ចឹង love គឺសំខាន់បាទសម្រាប់ជីវិតរស់នៅមិនមែននិយាយតែរឿងគ្រួសារមួយទេរឿងការងារអ្វីផ្សេងក៏ដោយការប្រកបការងារការធ្វើការអីគ្រប់យ៉ាងត្រូវតែមានក្តីស្រឡាញ់ចំពោះរបស់ទាំងអស់នោះបាទទៅធ្វើឲ្យយើងមានក្តីសង្ឃឹមមានការតាំងចិត្តមាំដើម្បីឈានទៅរកកន្លែងនោះកន្លែងដែលយើងត្រូវទៅនឹងបាទអូខេ love អូខេបន្តទៀតរឿងចុងក្រោយ
នៅលើអាវរបស់បរិសុទ្ធចំណាស់ម្នាក់មានសរសេរថាខ្ញុំមិនមែនអាយុ80ឆ្នាំទេគាត់កុហកខ្លួនឯងឬយ៉ាងណាមនុស្សគាត់ចាស់អាយុ80ឆ្នាំតែគាត់សរសេរអញ្ចឹង On an old man's shirt was written a sentence I am not 80 years old បាទអូខេមានសរសេរថាគេថា was written ត្រូវបានគេសរសេរថាត្រូវបានគេបោះពុំគាត់បោះពុំអក្សរ I'm not 80មានន័យថាមិនមែនអាយុ80ទេខ្ញុំមិនមែនអាយុ80ខ្ញុំមិនទាន់ចាស់ដល់ធ្វើអីឡើងកើតអាយុមនុស្សចាស់អាយុ80ធ្វើកើតអីកើតបើសិននិយាយថា80គឺដូចជាបំបាក់ទឹកចិត្តខ្លួនឯងអូខេឥឡូវយើងចូលទៅមើលទៀតខ្ញុំទៅតែ16ឆ្នាំជាមួយនឹងបទពិសោធន៍64ឆ្នាំផ្ទុយវិញគាត់សរសេរលក្ខណៈបែបលើកទឹកចិត្តខ្លួនឯងអាយុគាត់ទៅ16បទពិសោធន៍គាត់64ឆ្នាំបូកយកនេះទៅ80ដដែលក៏ប៉ុន្តែគាត់និយាយពីរឿងអាពេលវេលានេះគឺបទពិសោធន៍បាទអូខេនោះគឺជាអាកប្បកិរិយាក្នុងការរស់នៅគឺมันអាចប្របាក់ទឹកចិត្តខ្លួនឯងបានទេបាទ I am sweet 16 with 64 years of experience that is attitude បាទ that is attitude អូខេពាក្យទៅតែ16 sweet 16ហើយបទពិសោធន៍65ឆ្នាំបាទ64 years of experience បាទហើយ attitude គឺអាកប្បកិរិយាការរស់នៅរបស់មនុស្សត្រូវតែចេះប្រើប្រាស់អាកប្បកិរិយាឲ្យត្រឹមត្រូវដើម្បីរស់នៅយ៉ាងណាឲ្យមានសេចក្តីសុខជាមួយនឹងខ្លួនឯងហើយធ្វើម៉េចឲ្យវាមានថាមពលដើម្បីអភិវឌ្ឍខ្លួនតទៅមុខទោះបីជាខ្លួនឯងចូលដល់វ័យចាស់ប៉ុណ្ណាក៏ដោយมันអាចប្របាក់ទឹកចិត្តខ្លួនឯងខ្ញុំចាស់ហើយខ្ញុំធ្វើវាមិនកើតទេតាក់ទងរឿងរៀនក៏ដូចគ្នានៅស្រុកយើងមនុស្សចូលដល់វ័យចាស់ឡើងគិតរៀនសូត្រទេហើយអត់ចង់ចេះអត់ចង់ដឹងអីទៀតទេនៅក្នុងប្រទេសរបស់យើងក៏ប៉ុន្តែក្នុងប្រទេសគេបង្កើតសាលាមួយគេហៅថា third age university សាកលវិទ្យាល័យសម្រាប់មនុស្សដែលចូលទៅដល់វ័យទី3ហើយ third age គេមានសាលាបែបហ្នឹងទៀតនៅស្រុកគេហើយនៅស្រុកខ្មែរមានលោក Scott Nielsen គាត់មកបង្កើតសាលានៅស្រុកខ្មែរឲ្យមនុស្សចាស់ចូលរៀនអក្សរកម្មហើយពេលចប់គាត់ចេញសញ្ញាបត្រចេញឲ្យចាស់ពីក្មេងគាត់អត់មានឱកាសបានរៀនអក្សរក៏ប៉ុន្តែដល់ពេលចាស់ពេលគាត់ដល់ជួយដល់វ័យចាស់គាត់អាចរៀនអក្សរបានអញ្ចឹងវិធីសាស្ត្របែបនេះរបៀបនៃការបង្កើតកម្មវិធីបែបនេះគឺលើកទឹកចិត្តមនុស្សចាស់ឲ្យបដូរអាកប្បកិរិយានៃការរស់នៅរបស់គាត់ធ្វើម៉េចរស់នៅដោយក្តីសង្ឃឹមហើយរស់នៅដោយក្តីសុខបាទអញ្ចឹង attitude នឹងសំខាន់អូខេចុងក្រោយគឺជាបដាំចុងក្រោយទាក់ទងទៅនឹងរឿងទាំងអស់ហ្នឹងសូមមានថ្ងៃរីករាយនិងរស់នៅជីវិតរបស់អ្នកដូចរឿងទាំង6នេះបាទ Have a happy day and live your life like these 6 stories បាទ happy day ធ្វើម៉េចឲ្យជីវិតរបស់យើងពោរពេញទៅដោយសេចក្តីសប្បាយរីករាយហើយរស់នៅជីវិតរបស់យើងបាទរស់នៅជីវិតរបស់យើង live your life ឲ្យដូចជាសាច់រឿងទាំងអស់ហ្នឹងត្រូវមានក្តីសង្ឃឹមត្រូវមានការជឿជាក់ហើយត្រូវមានអាកប្បកិរិយាល្អសម្រាប់ជីវិតខ្លួនឯងបាទអូខេទាំងអស់នេះគឺជារឿងខ្លីដែលមានន័យយ៉ាងជ្រាលជ្រៅសម្រាប់ការសិក្សារបស់យើងទាំងអស់គ្នាទី1យើងបានសិក្សារឿងដើម្បីអភិវឌ្ឍចិត្តគំនិតរបស់ខ្លួនឯងក៏ដូចជាលើកទឹកចិត្តខ្លួនឯងទី2យើងបានរៀនភាសាអង់គ្លេសជាមួយនឹងមេរៀនមួយនេះបាទខ្ញុំសង្ឃឹមថាមេរៀនមួយនេះមានប្រយោជន៍ច្រើនដល់បងប្អូនទាំងអស់គ្នាបាទហើយក៏សូមអធិស្ឋានរាល់កំហុសឆ្គងផងដែរបាទហើយអរគុណសម្រាប់ការគាំទ្រសិក្សាបាទហើយជាពិសេសអរគុណការទស្សនាវីដេអូមេរៀនមួយនេះពីដើមដល់ចប់ផងដែរបាទអូខេបាទសូមគោរពលាបាទ